ចាចូលចាក់សាំង1លីត្រហើយសួរអ្នកលក់ចានសួរអ្នកចាក់សាំងនឹងថាចាក់1លីត្រនឹងដល់ជីដល់ក្រុងតាខ្មៅអត់ហើយអ្នកចាក់សាំងនឹងគឺគេបានឆ្លើយថាដល់ឬក៏មិនដល់ទេហើយស្រាប់តែចេញមកវិញគឺបានចាប់ប្រទេសនឹងគ្រោះថ្នាក់ចរាចរណ៍តែម្ដងបរមម្នាក់គឺចូលចាក់សាំងក្នុងស្ថានីយ៍ប្រេងឥន្ធនៈចាក់ប្រេងឥន្ធនៈសូគីមិច1លីត្រហើយបានសួរបុគ្គលិកអ្នកចាក់សាំងថាចាក់សាំង1លីត្រនឹងដល់ក្រុងតាខ្មៅអត់នឹងចាអ្នកចាក់សាំងមិនហ៊ានឆ្លើយទេហើយគ្រាន់តែជិះចេញពីក្នុងស្ថានីយ៍ជិះទៅបុកចាជិះចេញពីស្ថានីយ៍បានតិចហ្នឹងចាក៏ជិះទៅបុកនឹងម៉ូតូ2អ្នកប្តីប្រពន្ធដួលសន្លប់ខ្លួនឯងហើយ2អ្នកប្តីប្រពន្ធរងរបួសស្រាលកើតឡើងនៅវេលាម៉ោង12អាធ្រាត្រឈានចូលថ្ងៃទី19ខែវិច្ឆិកាចំណុចច្រមុះជ្រូកចាហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង12អាធ្រាត្រឈានចូលថ្ងៃទី19ខែវិច្ឆិកាចំណុចច្រមុះជ្រូកក្បាលថ្នល់មុខស្ថានីយ៍សូគីមិចសង្កាត់ផ្សារដាំស្កើខណ្ឌចំការមនប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុម៉ូតូសង្កេរពណ៌ក្រហមបើកបរដោយបរមម្នាក់ក្នុងគោលបំណងទៅក្រុងតាខ្មៅមកដល់ចំណុចខាងលើក៏បានចូលទៅចាក់សាំង1លីត្រនៅស្ថានីយ៍សូគីមិចពេលដែលចាក់សាំងរួចហើយបរិខាងលើក៏បានសួរទៅបុគ្គលិកចាក់សាំងថាចាក់សាំង1លីត្រជីដល់ក្រុងតាខ្មៅអត់អ្នកចាក់សាំងមិនហ៊ានឆ្លើយតបទេក៏ជិះម៉ូតូឆ្លងផ្លូវចេញទៅមិនទាន់បាន10ម៉ែត្រផងក៏បានជិះទៅបុកនឹងចាម៉ូតូ Yamaha Brest ពណ៌ចាពណ៌ចម្រុះមួយគ្រឿងជិះពីរអ្នកប្តីប្រពន្ធហើយបើកបរពីការតលិចបណ្ដាលឲ្យដួលសន្លប់អ្នកបើកបរម៉ូតូសង្កេរចំណែកពីរអ្នកប្តីប្រពន្ធគឺរងរបួសស្រាលបើតាមសម្ដីពីរអ្នកប្តីប្រពន្ធបានឲ្យដឹងថាគាត់កំពុងតែអត់មានលុយផងហើយទើបតែត្រឡប់មកពីទិញទឹកដោះគោក្រហមចំនួន2ប្រអប់យកទៅឲ្យកូនបាទ